សួស្តីបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀប download app game និង feature ពីកម្មវិធី 3uTools បាទហើយសូមបញ្ជាក់តិចថាឥឡូវ iTunes វាបានបិទបើយើង update last version របស់ iTunes អញ្ចឹងយើងអាច download game ឬក៏ app ឬក៏ feature ឬកម្មវិធីផ្សេងៗទៀតបានទេអញ្ចឹងយើងពឹងទៅលើកម្មវិធី 3uTools នេះបាទអញ្ចឹងគ្រាន់តែយើងមាន account ID Apple មួយដើម្បី sign in ទៅលើកម្មវិធី 3uTools យើងនឹងអាច download រាល់កម្មវិធីទាំងអស់ដូច iTunes ដែរបាទអញ្ចឹងសូមទស្សនាដូចតទៅខ្ញុំអត់ទាន់ធ្វើការវា account ចូលទេខ្ញុំគ្រាន់តែធ្វើការ download game មួយសិនបាទពេលនោះវានឹងទាមទារឲ្យយើង sign in account សូមអញ្ជើញទស្សនា
ហើយត្រង់កន្លែងចំណុចចុះក្រហមដែលទូរស័ព្ទมันអាច install ចូលបានហ្នឹងគឺអាស្រ័យទៅលើ version របស់ទូរស័ព្ទដែរអញ្ចឹង app វាក៏មាន version របស់វាដែរ app មាន version ចាប់ពី8 9 10អីចឹងទៅអញ្ចឹងបើទូរស័ព្ទយើងនៅក្រោមនៅ version ហ្នឹងគឺយើងអាចបញ្ចូលបានទេអញ្ចឹងតម្រូវឲ្យបងប្អូនហ្នឹងប្រើទូរស័ព្ទថ្មីឬក៏មិនទាន់បានអាប់ដេតហ្នឹងយើងត្រូវអាប់ដេតទូរស័ព្ទហ្នឹងឲ្យដល់ cop version សិនទៅទើបយើងតម្លើងនៅកម្មវិធីថ្មីហ្នឹងវាស្គាល់វាអាចប្រើប្រាស់បានអញ្ចឹងចំណុចក្រហមនេះបានន័យថាទូរស័ព្ទខ្ញុំ version ទៀតបាទអញ្ចឹងយើងអាចបញ្ចូល game ឬក៏កម្មវិធីដែលមាន version ខ្ពស់ជាងទូរស័ព្ទបានទេអញ្ចឹងពេលខ្លះបងប្អូនធ្វើការ download តាមទូរស័ព្ទផ្ទាល់ក៏ដោយវាចូលក៏ដោយឲ្យតែពេលវា load ទាថា need upgrade version អញ្ចឹងបានន័យថាទូរស័ព្ទយើងហ្នឹងគឺបានន័យថាវាទាបជាង version របស់កម្មវិធីបាទមួយទៀតបើសិនណាបងប្អូនគាត់មិនទាន់មាន account Apple ID ទេបងប្អូនអាចមើលទៅ link ខាងក្រោមខ្ញុំដាក់វីដេអូមួយសម្រាប់ឲ្យបងប្អូនបង្កើត account Apple ID ដោយខ្លួនឯងបានហើយយើងអាចប្រើបានរហូត account ហ្នឹងណាគាត់តែបងបង្កើតតាមវីដេអូដែលខ្ញុំប្រាប់ហ្នឹងទៅហើយនឹងបានសម្រេចប្រើបានល្អបាទហើយមួយទៀតបងប្អូនជួយចុច subscribe ផងនិង like ឬក៏ comment ដើម្បីទទួលបានវីដេអូថ្មីទៀតនិងសួរនៅចម្ងល់ផ្សេងៗទៀតបាទវីដេអូក្រោយៗទៀតខ្ញុំនឹងបង្ហាញពីរបៀប upgrade ទូរស័ព្ទឬក៏ហៅថាដំឡើង version ទៅលើទូរស័ព្ទ iPhone រូបស្រីទៅប្រើដោយកម្មវិធី 3uTools ដែរអញ្ចឹងវីដេអូក្រោយបាទវីដេអូហ្នឹងខ្ញុំបង្ហាញពីរបៀបតែ download app game អីប៉ុណ្ណឹងសិនទេហើយវីដេអូក្រោយយើងជួបគ្នានៅពីរបៀបដំឡើង version បាទតាមកម្មវិធី 3uTools ដដែលបាទ